ជំរាបសួរបងប្អូនបងប្អូនថ្ងៃនេះខ្ញុំមានមកកូនក្រុមទូចទៀតហើយប្រហែលជាង10លម៉ទេប៉ុន្តែថ្ងៃនេះអត់មានលម៉ស្អាតស្អាតច្រើនទេសុទ្ធតែលម៉សេរីចាស់នេះម៉ទូចទូចសេរីចាស់ជាមួយពូពូលម៉អត់មានលម៉ធំធំទេសឹងតែទូចទាំងអស់ដល់10លម៉ជាងទេព្រឹកនេះមកយកភ្ញៀវនៅតែលូទូប្លង់ហើយក្រុមហ៊ុនទូក៏បានកក់តាំងពីប្រហែលថ្ងៃមុនទៅខ្ញុំមករៀបតែមួយផ្លេត ហើយត្រឡប់ទៅវិញអត់បានដឹកជាមួយគេទេគាត់មកថតជាអង្គប្អូនមើលបន្តិចបងប្អូនឃើញផ្លាកលេខកម្ពុជាហ្នឹងបងប្អូនថ្ងៃមុនខ្ញុំថា2 3K បងប្អូនដែរអត់ជឿមាន2 3K អីបើកាត់អស់តែ10000អីហ្នឹងនេះយើងចូលមកយកដល់ហូតែលហើយបងភ្ញៀវចាញ់ទៅព្រឹកទៅមើលប្រាសាទនេះក្រុមលម៉កខ្ញុំមកនឹងទូចទេតែគាត់លេង ពេលភ្ញៀវឡើងមកអញ្ចឹងតកងតកងគាត់ជួយថតរូបថតអីឲ្យភ្ញៀវរូបភ្ញៀវគាត់មកជីជីលមកអញ្ចឹងគាត់ដូចជាអនុស្សាវរីយ៍មួយដែរនៅពេលគាត់មកសៀមរាបតែភ្ញៀវគាត់ជីគាត់ថតផុសថតអីដែរហើយសពូពូសេរីចាស់ទេចាស់ចាស់ទាំងតកងចាស់ទាំងលមកដែរហើយប្រាប់គាត់ព្រៀនថតរូបភ្ញៀវស្អាតតិចតែឲ្យគាត់ថតថត ពូពូនឹងកាន់ទូរស័ព្ទសតតែទៅទៅភ្ញៀវបរទេសជិះតែ2 2ទេក្រុមខាងទូខាងខ្ញុំណាគាត់ឲ្យជិះតែ2 2នាក់ទេក្នុងមួយលម៉លម៉អឺអត់មានធំទេទូចទូចទេតែគាត់កែកង់កែកាងអីមកស្អាតដែរហើយគាត់មានកម្រាលមានអីដាក់កម្រាលស្អាតដែរនេះក៏មានទឹកដៃថតដែរមកយើងមិនស្អាតតែបានថតស្អាតនេះ007មកទូចទេតែតកងគាត់កែកុនរហូតដែរគាត់ត្រៀមធ្វើថ្មីដែរនេះនេះរស់ស្រយដឹកកាយមួយ leader ពេលចាញ់ហើយហឺបងជួយ like ជួយ share ជួយ follow ផងបងប្អូនចាញ់ខ្ញុំថតឲ្យមើលទៀតជួមកជួអញ្ចឹងនៅសៀមរាបលម៉កខ្មែរគឺនៅពេញនិយមសម្រាប់ជួបរទេសប៉ាលេកម្ពុជាបិទគូតនេះឥឡូវក៏ត្រឡប់មកពីប្រាសាទវិញខ្ញុំនៅតាមផ្លូវឃើញគាត់ត្រឡប់មកពីប្រាសាទមកហូបបាយនៅក្នុងក្រុងអរគុណបងប្អូនបាយបាយ។